ដល់គណៈធិបតីគណៈកម្មការនិងអង្គវេទិកាទាំងមួយជាទីគោរពនិងសួស្តីដល់ក្រុមស្របជាទីស្នេហានាងខ្ញុំឈ្មោះផាត់មុនីនាថជាបេក្ខជនទី1មកពីក្រុមបដិសេធសូមឡើងមកធ្វើការបដិសេធដើម្បីបំពេញបន្ថែមទៅលើប្រធានបទដែលបានលើកឡើងថាការវិនិយោគកម្មវិធីលើកកម្ពស់កាយរដ្ឋបង្កើតអ្នកដឹកនាំសង្គមប្រកបដោយគុណភាពនៅថ្ងៃអនាគតដើម្បីជាប្រតិបបំភ្លឺដល់ការបកស្រាយប្រធានបទខាងលើឲ្យកាន់តែមានអត្ថន័យនិងខ្លឹមសារជ្រាលជ្រៅទៀតនោះអនុញ្ញាតឲ្យរូបនេះខ្ញុំអញ្ជើញអង្គវេទិកាទាំងមូលមកស្គាល់នៅពាក្យកលឹះនិងឃ្លាកលឹះជាមុនសិនពាក្យវិនិយោគសំដៅដល់ការបណ្ដាក់ទុនក្នុងការធ្វើអ្វីមួយឬច្រើនក្នុងគោលបំណងទទួលបានផលប្រយោជន៍ត្រឡប់មកវិញនេះមកយកតាមវចនាក្រមខ្មែរសម្ដេចព្រះសង្ឃរាជជួនណាតពាក្យកាយរដ្ឋគឺជាក្រុមមនុស្សវ័យក្មេងដែលទទួលបានការវឹកវើទាំងផ្លូវកាយនិងផ្លូវចិត្តនិងចំណេះដឹងផ្សេងៗដើម្បីឲ្យពួកគេក្លាយទៅជាមនុស្សរឹងមាំមានទំនួលខុសត្រូវនិងមានឯករាជ្យនេះមកយកតាមប្រភពខាងលើដដែលពាក្យអ្នកដឹកនាំគឺជាបុគ្គលដែលត្រូវបានគេទទួលស្គាល់ពីសមាជិកក្រុមដើម្បីឲ្យគេធ្វើជាអ្នកដឹកនាំក្រុមនេះមកយកតាមគេហទំព័រ KX Search ឯពាក្យគុណភាពគឺជាភាពនៃគុណដំណើរដែលមានគុណរបស់ដែលមានអានុភាពស័ក្តិសិទ្ធិនេះបើយោងតាមវចនានុក្រមខ្មែរឆ្នាំ2022និងចុងក្រោយពីអនាគតសំដៅដល់ការខាងមុខនេះបើយោងតាមវចនានុក្រមសង្កបៈដូចនេះប្រធានមានន័យថាការបណ្ដាក់ទុនកម្មវិធីលើកកម្ពស់ដល់ក្រុមមនុស្សដែលមានវ័យក្មេងគឺជាការបង្កើតបុគ្គលឲ្យធ្វើជាអ្នកដឹកនាំសង្គមប្រកបដោយគុណភាពនៅពេលខាងមុខដើម្បីជាការចូលរួមបំពេញបន្ថែមដល់ប្រធានបទខាងលើឲ្យកាន់តែមានអត្ថន័យទៀតនោះក្រុមបដិសេធយើងខ្ញុំសូមលើកយកតែលហិកចំនួន3គឺតែលហិកទី1ការវិនិយោគលើកកម្ពស់ខ្លួនឯងបង្កើតស្មារតីក្លាយជាអ្នកដឹកនាំតែលហិកទី2ការវិនិយោគលើកកម្ពស់សមត្ថភាពពីធម្មជាតិនិងចំណេះជំនាញវិជ្ជាជីវៈស្របតាមភាពជាអ្នកដឹកនាំតែលហិកទី3ការវិនិយោគលើកកម្ពស់វិស័យអប់រំសម្រាប់ទាំងអស់គ្នាក្លាយជាថ្នាក់ដឹកនាំនៅខណៈពេលនេះអនុញ្ញាតរួមនេះខ្ញុំលើកយកតែលហិកទី1មកបកស្រាយជាមុនសិនគឺការវិនិយោគលើកកម្ពស់ខ្លួនឯងបង្កើតស្មារតីក្លាយជាអ្នកដឹកនាំជាការពិតណាស់មនុស្សរាល់គ្នាដែលមានជីវិតលើលោកកាយើងនេះតែងតែប្រាថ្នាចង់បានឲ្យខ្លួនឯងក្លាយទៅជាមយូរាក្នុងវងហង្សនិងជាពិសេសចង់ក្លាយទៅជាអ្នកដឹកនាំសង្គមប្រកបទៅដោយគុណភាពទោះស្ថិតក្នុងកលៈទេសៈណាក៏ដោយតែដើម្បីសម្រេចនូវគោលដៅក្នុងការដឹកនាំទាំងអស់នោះមនុស្សរាល់គ្នាត្រូវតែចេះនៅការដឹកនាំខ្លួនឯងជាមុនសិនពាក្យថាដឹកនាំខ្លួនឯងគឺជាពាក្យធំទូលំទូលាយដែលអ្នកត្រូវដឹងនិងស្វែងយល់ដើម្បីអាចដឹកនាំខ្លួនឯងបាននិងធ្វើជាមេដឹកនាំដែលល្អចង់ធ្វើជាមេដឹកនាំដែលល្អខ្លួនឯងត្រូវចេះដឹកនាំខ្លួនឯងនិងចេះពីអ្វីដែលចង់ដឹកនាំគេសិនបើតាមប្រសាសន៍របស់លោកស្រីនុតក្លារ៉ានាយការប្រតិបត្តិក្រុមហ៊ុនអប្សរា Media Service បានចែករំលែកនៅគន្លឹះសំខាន់ចំនួន6ដើម្បីអាចដឹកនាំខ្លួនឯងបានល្អរួមមាន1ការតស៊ូ2ភាពអំណត់3ការលះបង់4ភាពសស្ថេ5វិន័យ6ទំនុកចិត្តលើខ្លួនឯងលោកស្រីក៏បានបន្ថែមទៀតថាអ្នកដឹកនាំពិតប្រាកដមិនធ្វើងាយស្រួលទេគឺធ្វើរឿងដែលត្រឹមត្រូវបើចង់ក្លាយទៅជាអ្នកដឹកនាំសង្គមប្រកបទៅដោយគុណភាពលុះត្រាតាមរំនាក់អ្នកយល់ច្បាស់អំពីការដឹកនាំខ្លួនឯងជាមុនសិនតើពិតទេអង្គវេទិកាជាទីមេត្រីការនិយមពីសាសនាវិញព្រះពុទ្ធសាសនាជាសាសនាមួយដែលបង្រៀនមនុស្សឲ្យយល់អំពីហេតុនិងផលមានហេតុទើបមានផលហើយបើចង់ដឹកនាំអ្នកដទៃបានពោលគឺត្រូវដឹកនាំខ្លួនឯងជាមុនសិនជាក់ស្ដែងមកយោងតាមធម្មបទគាថាអត្តវៈទី12បៃដកលេខ52ទំព័រ55បានពោលថាអត្តនាចេតថាកយេរាយថាញ់មនុស្សតិសុទុតោវត្តៈតមេហៈអត្តហេកិរតុតៈមកដែលមានន័យថាបុគ្គលព្រៀបប្រដៅអ្នកដទៃយ៉ាងណាត្រូវធ្វើខ្លួនឲ្យបានយ៉ាងនោះដែរអ្នកដែលទូមានខ្លួនបានល្អហើយទើបគូទូមានអ្នកដទៃព្រោះថាខ្លួននឹងឯងដែលមនុស្សទូមានបានដោយកម្រសរុបជារួមមកបើចង់ធ្វើជាអ្នកដឹកនាំដែលល្អខ្លួនឯងត្រូវចាត់ដឹកនាំខ្លួនឯងនិងចាស់ពីអ្វីដែលចង់ដឹកនាំគេសិនអង្គវេទិកាជាទីស្នេហាយើងទាំងអស់គ្នាសាកក្រឡេកមកមើលអំពីសកម្មភាពកាយវិការចង្អុលទៅកាន់អ្នកដទៃគឺយើងប្រើប្រាស់ម្រាមដៃតែមួយប៉ុណ្ណោះចំណែកឯម្រាមដៃ3ទៀតគឺត្រូវក្តាប់ណាចង្អុលមកកាន់ខ្លួនឯងវិញនេះសបញ្ជាក់បានថាបើយើងចង់ធ្វើជាអ្នកដឹកនាំអ្នកដទៃហើយធ្វើជាមេដឹកនាំដែលល្អខ្លួនឯងត្រូវចាត់ដឹកនាំខ្លួនឯងជាចុងក្រោយតាំងនាមក្រុមបដិសេធយើងខ្ញុំនៅតែយល់ឃើញថាការវិនិយោគកម្មវិធីលើកកម្ពស់ការរត់តែមួយមុខនៅតែមិនទាន់គ្រប់គ្រាន់ទេសម្រាប់ផ្លាស់ខ្លួនទៅជាអ្នកដឹកនាំសង្គមប្រកបទៅដោយគុណភាពប្រសិនបើបុគ្គលនោះមិនមែនជាមនុស្សដែលអាចដឹកនាំខ្លួនឯងបានជាមុនសិនរាងកាយដ៏រឹងមាំមួយនេះបានត្រៀមខ្លួនរួចជាស្រេចសម្រាប់ការវិនិយោគនិងលើកកម្ពស់ខ្លួនឯងដើម្បីបង្កើតនូវស្មារតីក្លាយទៅជាអ្នកដឹកនាំសង្គមប្រកបទៅដោយគុណថ្លៃថ្នូរនាពេលអនាគតសូមគោរពអរគុណនិងសូមអរគុណ។